ចំណុចបន្ទរទៅនេះគឺពាក់ព័ន្ធទៅនឹងប្រព័ន្ធទឹកដោយសារតែមានប្រព័ន្ធទឹកគ្រប់គ្រាន់គឺបានធ្វើឲ្យកសិករសហគមន៍ទាំង9ដែលស្ថិតនៅក្នុងស្រុកព្រះស្ដាច់កំពុងតែរីករាយក្នុងការដាំដុះលើស្រូវ២ដងក្នុងមួយឆ្នាំឯណោះហើយការដាំដុះស្រូវ២ដងក្នុងមួយឆ្នាំនេះបានធ្វើឲ្យទំនពលស្រូវរបស់ពួកគាត់មានការកើនឡើង្វ្វេដង ដំណាំសាគុំទាំង9នៅក្នុងស្រុកព្រះស្ដេចខេត្តប្រៃវែងដែលកំពុងធ្វើកសកម្មដាំដំណាំស្រូវស្ថិតនៅក្រោមគម្រោងគ្រប់គ្រងនិងបាយចែកទឹកបង្កើតឡើងដោយកម្មវិធីខាវ៉ារបស់អូស្ត្រាលីនិងក្រុមការងារធនៈជាតិចោះជួយស្រុកព្រះស្ដេចបានមហាញពីក្តីរីករាយយ៉ាងខ្លាំងស្របពេលបច្ចុប្បន្នពួកគាត់កំពុងទទួលបាននៅប្រព័ន្ធគ្រប់គងទឹកគ្រប់គ្រាន់ដែលអាចឲ្យពួកគាត់ដាំដោះស្រូវបានពីរដងក្នុងមួយឆ្នាំនិងទទួលបានអត្ថប្រយោជន៍កើនឡើងខ្ពស់ លោកឈឿងវីនិងលោកផូអេបតំណាងឲ្យសហគមន៍ទាំង9បានលើកឡើងថាក្រៅពីការគ្រប់គងទឹកជួយក្នុងការគ្រប់គងនេះឲ្យដោយគិតតែថ្លៃអគិសិនីក្រមការងារធនៈជាតិចោះជួយស្របប្រសេចក៏បានជួយសម្របសម្រួលជាមួយនឹងក្រុមហ៊ុនគ្រប់គងជីនឹងឆ្នាំដោយផ្ដោតជູ່នៅតម្លៃថោកជាងទីផ្សារហើយនៅពេលដែលជ្រុលកាត់ឲ្យទៅបងថ្លៃជូនទៅវិញលោកគឺប៉ាវីប្រធានក្រមការងារធនៈជាតិ ក្រមការងារជោះជួយជាស្រុកព្រះស្ដាច់ក៏បានបញ្ជាក់ថាក្រៅពីគម្រោងជួយកੁੱតគង់ទឹកខាងលើនេះរាជរដ្ឋាភិបាលបានកំពុងតែរៀបចំនៅល ò សម្ងួតនឹងក្លាងស្តុកស្រូវក្នុងស្រុកព្រះស្ដាច់នេះដោយក្រសួងនឹងដំណើរការនៅឆ្នាំនេះហើយវានឹងជួយដល់កសិករក្នុងការរក្សាស្រូវទុកលក់នៅពេលមានដំណាំខ្ពស់ លោកបញ្ជាក់ទៀតថាគម្រោងគ្រឹះគ្រងនឹងបែងចែកទឹកសម្រាប់ការងារបងកបណ្ការខោស្រូវនេះបានដំណើរការរយៈពេល3ឆ្នាំមកហើយដោយមានសហគមន៍ចំនួន9ក្នុងនោះ7សហគមន៍បកកើតឡើងនៅក្រមការងារធនធានជាតិជော့ជួយស្រុកព្រះស្ដាច់និង2សហគមន៍ទៀតបកកើតឡើងដោយខ្វាក់ហើយជាមួយនឹងការជួយ control ខាងលើនេះធ្វើឲ្យជីវភាពប្រុសនៅរបបប្រជាជនក្នុងតំបន់នេះមានការប្រែប្រួលយ៉ាងល្អប្រសើរ